ខ្ញុំជឿជាតាពុកម៉ែបងប្អូនលពូលអមលោកតាលោកយាយបងប្រុសបងស្រីជាភាសាខាងបងប្អូនដែលជាមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ស្ថាប័នអង្គភាពក្រសួងទាំងអស់ផងដែរនោះបាទនឹងបានតាមដានទស្សនាវាសនារបស់ទូតសាលីនៅព្រឹកនេះទាំងអស់គ្នាបាទជម្រាបសួរបាទជម្រាបសួរស្រីនេះហៅនេះហៅអឺឥឡូវជម្រាបសួរប្រិមិត្តជាភាសាខ្មែរទីមកសួស្ដីប្រិមិត្តទាំងអស់គ្នា ได้คําตามดานรุกខ្ញុំគំត្រូលរុកខ្ញុំសូមជម្រាបសួរសុខតើបងប្អូនសុខសบายដែរទេបងប្អូនបាទអោះឥឡូវដាក់ភាសាចិនមកប្រើនិយាយលឺៗតិចនេះហៅអឺកើកើជាជាមីមីនេះជាជាហៅម៉ាជាជាកើកើមីមីនេះហិនហៅម៉ាអឺប្រិមិត្តអត់ទាំងអស់គ្នាបាទអឺពីព្រោះ កាផ្សាយរបស់កេសុនមួយបាននឹងនឹងនិយាយទៅគឺអត់ទាន់ចប់ឯប្រិមិតនៅវគ្គបន្តទៀតហើយវគ្គព្រឹកនេះគឺយើងចង់ដឹងថាវាស្នារបស់ទូតសាលីនៅព្រឹកនេះទទួលបានអំណោយអ្វីខ្លះបាទពីសប្បុរសជនយើងដឹងស្អីថាបាទប៉ាធរគេបាទដែលអង្គុយកំពុងចុចទូរស័ព្ទនោះគេបានជួយឧបត្ថម្ភមកខែ100មកខែ100រយៈពេល4ឆ្នាំ រយៈពេល4ឆ្នាំអញ្ចឹងបើគិតជាលុយទៅវា4000 800ដុល្លារដែរ4ឆ្នាំបាទហើយអរគុណច្រើនទៅដល់ម្ចាស់ឧបត្ថម្ភផ្សេងៗទៀតបាទថ្ងៃនេះក៏យើងនាំប្អូនប្រុសសាលីបាទនៅខាងក្រៅនេះទេម្ចាស់ឧបត្ថម្ភធំម្ចាស់ឧបត្ថម្ភធំមករូបទៀតបាទដែលគាត់ជាអគ្គនាយកសាខេស៊ីខ្ញុំជឿជាក់ថាប្រិមត្តអគ្នា នឹងចង់ដឹងហើយប្រិមត្តអគ្នាអាចខមមិនសួរប្អូនឲ្យប្អូនចង់និយាយជាភាសាអីចង់និយាយជាភាសាអីអាចនេះបានបាទញ៉ាំអីហើយនៅទីនេះញ៉ាំរួយហើយញ៉ាំរួយយ៉ាបាទបាទថ្ងៃនេះបានញ៉ាំអីគេហៅគេញ៉ាំញ៉ាំគុយទាវគុយទាវអីទៀតភេសជ្ជៈមានអីមានតែក្រូចឆ្មាមានតែក្រូចឆ្មាបាទហើយហាងបុយហាងនេះគឺហាងបោះបាទធម្មតាយើងហាងរបស់ប៉ាហាងរបស់ប៉ាមានអរគុណប៉ា សូមអរគុណប៉ាខ្លាំងដែលបានឲ្យនាំខ្ញុំមកគុយទាវនៅទីនេះទីនេះហាងរបស់ប៉ាហ្នឹងហាងរបស់ប៉ាអឺឧបបងប្រុសទៅមកដល់យប់មិញហ្នឹងបងឯងបាទមើលបងជុំតិចមើលបងជុំតិចមិញព្រោះពេលនៅពេលដែលល្ងាចមិញធ្វើខូបឲ្យកូនមានស្នាយមានដល់ទៀតមានដឹងថាបានធ្វើខូបឲ្យកូនមានដឹងមកអត់តាន់មកអត់តាន់បាទមកចេញមកពីសៀមរាបមក 6 ដុល្លារមកដល់កន្លះអមអត់តាន់កូនបាទហើយមនុស្សស្មានថាមានកម្មវិធីនឹងដែរអត់នឹកស្មានដែរតោះនេះມັນដឹងគាត់អត់បានខលប្រាប់ទេដល់មកបានគាត់ស្រ័យឲ្យដឹងធ្លាប់ពីមុនមកធ្លាប់ធ្វើគូកំណើតឲ្យកូននេះដូចតាមបងស្រីនិយាយដូចជាមិនដែរមែនអត់ដែរមានផងនេះទៅជិបលើកទី 1 ហ្មងបាទបាទលើកទី 1 ងាញមិញហ្នឹងបាទប្រិមត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទខ្ញុំជឿជាក់ថាប្រិមត្តអងគ្នាប្រហែលជារងចឹងរងតន្ទឹងចាំយូរហើយបាទចំពោះបាទវាសនារបស់ទូតសាលីនៅព្រឹកនេះបាទនៅព្រឹកនេះមានអ្វីដែលផ្លាច់ផ្លាច់ធំជាងនេះទៀតបាទគឺខ្ញុំសុំលក្ខសិនតោះសាលីហើយនេះទៅអត់បែសជាទៅអត់មកទៅម្លេះមកអាចអត់បានទៅទេអាមកមកឯងកូនខ្លួនឯងទៅទទួលអំណោយទៅអី បាទមកដល់នៅក្រោយនេះមកដាយដើរទៅបានបាទប្រិមិត្តឪពុកម៉ែបងប្អូនបាទលោកពូលោកអ៊ំលោកតាលោកយាយបាទខ្ញុំនឹងនាំបងប្អូនប្រុសបាទធូចសាលីដែលល្បីល្បាញនៅក្នុងបណ្ដាញសង្គម Facebook បាទទទួលអំណោយបាទពីសប្បុរសជននៅព្រឹកនេះបាទអំណោយនេះគឺមានដូចជាបាទថងច្រតនំបាទកាឆេ កាច្រែងលោកអីវ៉ាន់បាទកូនស្កាត់ប្រហែលជានេះមកហើយប្រហែលជាធំនេះមកហើយអើជីសាជាងដប់ម៉ឺនឡើយដើរម្ដងជីឡានសាជាងដប់ម៉ឺនឡាកូននេះបាទប្រិមត្តឪពុកម៉ែបងប្អូនបាទទាំងអស់គ្នាដែលកំពុងតាមដានការឡាយផ្ទាល់របស់ខេសុនមួយបាទគ្រាន់តែចង់បញ្ជាក់ប្រាប់បងប្អូនថា ກະນະປີນີ້ຄືອາການធ្វើດຳເນີទៅដល់ໃນສັບປະຊາຊົນຂອງເຈົ້າຄືເຈົ້າກໍປົງຖືການຫຼາຍປ່ວນຊຸນອໍບ້ອງບ້ອງທັງອອກຄືມາຕາ
Sali, the Prakni, Ba, Taketu, Ban, and now your wife be supper of Chunjung, but Chung Bunroyne upon the time then. As a limmer, Mir Hamid Dazali, Prakni. Miram Tas, by the day, caught Hamadan. Caught Hamadan, Ma. But that Ban Mote, Galine. ក្លែងនេះបានមកបាទយើងចេះភ្នំពេញដល់បានមកអឺតាំងពីនេះមកអត់ដែរឡើងអត់ដែរមកភ្នំពេញសងសលីតាមីតូចមកបាទអត់ដែរមកផងសំបីក្រុងសៀមរាបក៏អត់ដែរចូលអូក្រុងសៀមរាបក៏អត់ដែរបានចូលដែរបាទឥឡូវនេះមិនត្រឹមតែបានចូលបានមកស្គាល់បានមកឡើងលើអគារខ្ពស់ខ្ពស់ទៀតណាស្បាយចិត្តទេស្បាយចិត្តបាទអឺវាស្នាមនោះមើលឃើញហ្នឹងគាត់ចង់បញ្ជាក់ថា នៅពេលដែលយើងបានបៃឈ្មោះយើងបានមានអ្នកគ្រប់ច្រើនហើយសលិកត្រូវតែធ្វើជាមនុស្សដូចមុនដដែលថាអត់ទោះបីសលិកថ្ងៃក្រោយសលិកមានឡានជិះមានផ្ទះល្វែងមានផ្ទះបាទទំនើបទំនើបក្នុងការនៅលោកអគ្គនាយកនៅលើបាទប្រិមិត្តខ្ញុំជឿជាក់ថាប្រិមិត្តប្រហែលជាបានស្គាល់ប្អូនប្រុសសលិកបាទទាំងចូលមើលបាទអញដាក់អ៊ីនធឺណិតទៅទូរស័ព្ទលុយទៅ បាទហើយបងប្អូនប្រហែលជារងចាំមើលតើរង្វាន់តើមកចាស់ឧបត្ថម្ភដែលជាអគ្គនាយកផ្សារខេស៊ីនេះបាទមានបាទអ្វីជូនដល់បងប្អូនប្រុសសាលីដែលចេះជាងដប់ភាសាដែលល្បីល្បាញក្នុងសង្គម Facebook បាទដូច្នេះបាទយើងធ្វើដំណើរទៅតែម្ដងមានអារម្មណ៍រំភើបដល់តិចដល់តិចហ៎បាទមានអារម្មណ៍រំភើបភ័យអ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 បេះដងលក់ ចុះបើសិនជាបើសិនជាអំណោយនោះតិចតួចឬក៏ស្រួយស្នោងវាមិនមិនអីចឹងណាបាទបាទសាលិកមានអារម្មណ៍មិនដែរទោះបីអំណោយនឹងធំឬក៏តូចសាលិកមានអារម្មណ៍មិនដែរពូនេះធំឬក៏តូចស្រេចតែខ្ញុំអត់មានអារម្មណ៍ថាអន់ចិត្តឬក៏សប្បាយទេអឺឲ្យតែគាត់ឧបត្ថម្ភតិចក៏ដោយ ច្រើនក៏ដោយសម្រាប់លើទឹកចិត្តគាត់ដែលគាត់ខំរឿងគាត់ខំជួយឧបត្ថម្ភបាទ slow internet មែនតើតែម្ដងបាទ slow internet អូអ្នកមិញបាទមកទទួលនៅមុខនេះផ្ទាល់តែម្ដងបាទបាទអូនេះបាទជំរាបសួរជំរាបសួរបាទនេះមិញជំរាបសួរបាទ slow internet មែនតើមុខដែរចៅមុខដែរចៅអូមុខដែរចៅបាទចុះលោកអគ្គនាយកនៅណាលោកអគ្គនាយក ព្រិមិតឪពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះបាទគឺជាលោកអគ្គនាយកផ្សារខេស៊ីដែលជាម្ចាស់បុរីបាទម្ចាស់ខុនដូម្ចាស់ផ្ទះវីឡាបាទខេស៊ីផ្ទាល់តែម្ដងមានទាំងផ្សារខេស៊ីមានទៀងបាទវីឡាឲ្យពិតជារំភើបមែនតើបាទតោះព្រិមិតអស់នេះបាទមើលមុខដូចគ្នាអត់បាទចាប់ដៃគ្នាមកហើយបាទអុយមុខស្ដៀងគ្នាដែរមុខស្ដៀងគ្នាដែរបាទរៀងស្ដៀងស្ដៀងតិចតោះមើលអត់ថត បើថ្ងៃនេះមានអារម្មណ៍មិនដែរលោកប្រុសសបាយសបាយលោកប្រុសណាមានឈ្មោះដែរលោកប្រុសដេវីតឈ្មោះដេវីតចំឈ្មោះដូចតួលីសឡុងហ៎អត់ដូចហូលីវូដបាទអូប្រិមិតចូលមើលច្រើនគេថាមុខដូចគ្នាមើលប្រិមិតអស់គ្នាបាទ3នាក់នេះបាទមុខស្ដៀងគ្នាអត់ប្រិមិតបាទហេ3នាក់4នាក់ បាទមិនត្រឹមតែប៉ុណ្ណោះទេបាទលោកអគ្គនាយកលោកខិតឈឿនក៏បានធ្វើដំណើរមកដល់ទីនេះផ្ទាល់បាទអូយនឹកណាស់បាទលោកខិតឈឿននេះបាទបានឲ្យខេសុនមួយស្វែងរកជាមួយនឹងស្វែងរកជាមួយនឹងប្អូនប្អូននេះមែនតើយើងលឹងឹតមែនតើសុំរកកន្លែងពន្លឺបន្តិចបាទអាចចោចទៅក្នុងក៏បានតែចោចចូលក្នុងបានប្រិមិត្តឪពុកម៉ែប្អូនអស់គ្នាបាទល្បីល្បាញនៅក្នុងសង្គមហ្វេសប៊ុកហើយតិច មុននឹងប្រហែលជា10នាទីមានបុគ្គល២រូបទេមកខេសុនមួយតើបុគ្គលនោះជាអ្នកណាចាំប្រាប់ទៅតាមក្រោយបន្តទៀតបាទយើងបានមកដល់នៅទីនេះយើងមានអារម្មណ៍ថាខេសម្រាប់ខេសុនមួយក៏សប្បាយចិត្តជំនួសជាមួយប្អូនហើយមានមោទនភាពជាមួយនឹងប្អូនហើយក៏សូមអរគុណទៅដល់លោកខិតឈឿនដែលជាអគ្គនាយកផ្សារខេស៊ីផ្ទះល្វែងខេស៊ីនិងខុនដូខេស៊ីផងដែរដែល មានទីតាំងនៅជិតពលានជនហោះនេះដែរប្រិមត្តទាំងអស់គ្នាអញ្ចឹងអញ្ចឹងចង់បន្តិចទៀតនឹងដឹងថាលោកខិតឈឿនបាទដែលជាអគ្គនាយកសាខាខេស៊ីបាទរៀបចំនៅកដោអ្វីជូនទៅដល់បងប្អូនយោតិចណាលោកបាទអូចង់ព្រឹងសបល់ជាក់ខ្លាំងពេក
បាទថតរុកចំណុចសាវរីថតរុកថតរុកចំណុចសាវរីបងថតនោះថតរុកបាទថតរុកបាទចោចៅចៅតើនេះមិញអញ្ជើញបាទបាទបងចេញចូលអង្គុយនៅកន្លែងនេះបានបងចេញចូលអង្គុយបាទបាទហើយម៉ាក់ម៉ាក់ប៉ាចូលណាម៉ាក់ប៉ាទៅណាម៉ាក់ប៉ាចូលអត់អីចាំអត់អីអត់អីចាំយករូបភាពពីខ្ញុំអត់អីបាទចូលអង្គុយម៉ាក់ប៉ាម៉ាក់ប៉ាព្រៃមិត្តឪពុកម៉ែបងប្អូនដែលកំពុងតែមើលចិត្ត 1000 នាក់ឯងបាទបាទហើយខ្ញុំជឿជាក់ថាប្រិមិត្តឪពុកម៉ែបងប្អូនទាំងគ្នាប្រហែលជាបន្តិចទៀតនឹងមានអារម្មណ៍មួយថាក្តុកក្តួលជាមួយនេះហើយកដោនោះបាទលោកខិតឈឿនអគ្គនាយកបាទអត់ទាន់ប្រាប់ទេគឺនៅខាងលើនៅជន់លើបងអស់អត់ទាន់ប្រាប់ថាជាកដោនោះមានអីមានអីទេប៉ុន្តែខ្ញុំជឿជាក់ថាបងប្រុសឡើងមកកម្មយាមថាមានអារម្មណ៍ថាភ័យអត់ដែរបានឡើងអាគារខ្ពស់ខ្ពស់ហ្នឹងក្តុកក្តួលតិចទៀតមិនត្រឹមតែប៉ុណ្្នឹងនៅសល់ប្រហែលជន់ឡើងទៅលើទៀតហើយនៅខាងលើនោះមានអ្វីដែលប្លែកប្លែកជូនបាទតោះឥឡូវសុំសួរសុំសួរពីអារម្មណ៍តិចមើលពេលមកដល់បន្ទប់ VIP នេះមានអារម្មណ៍មិនដែរក្មួយមានអារម្មណ៍ថាអអមានអារម្មណ៍ថារំភើបពីព្រោះរាល់ដងអត់ដែលឡើងអាគារស្អាតបែបនេះទេជាលើកជាលើកជាលើកទី1ដែលបានជួបលោកតាលោកយាយបងប្អូនអាហ្នឹងមីងបងអូនគ្នាណាបងហ្នឹងហើយបាទមានដូចជាក្រុមគ្រួសារខ្ញុំខ្ញុំមានកិត្តិយសណាស់ដែលបានមកទៅទីនេះបាទមើលមានអីជាចំណងដៃដាក់នៅព្រោះលោកតាចូលចិត្តអាការនិយាយជាភាសាចិនជាជ្រៀងភាសាចិនមើលឥឡូវដើម្បីជាចំណងដៃបាទងើបឈរមួយបាទហើយដាក់មួយខ្សែដូចល្ងាចមិញដាក់ពីដើមរហូតដល់ចំចង់ដឹងមើលបាទឥឡូវជ្រៀងចិត្តតាតោះបាទអូសង្ស័យអាចចៅខាងនោះចំណាយទៅវិញវាយបាទបាទអត់និយាយលេងបាទអោបក្បត់តោះឥឡូវដាក់មកណាតោះថ្ងៃបាទរົບជូន3 2 1什么都你们的兄弟有谁比我更高兴你太多太多不容易莫凭老谁也和平气舌战转眼就固执就生口不散的烟气这因为我们走开在心留着眼底睁开手需要多大的勇气这因为你我一起撑起更努力又为了我们想要的明天好好的吃了分歧好好珍惜我们不一样每个人都有不同的境遇我们在这里等你我们不一样虽然会经历不同的事体我们东西往来生还能相遇谢谢你谢谢你谢谢啊សូមអរគុណបាទលោកអគ្គនាយកខិតជឿនតិចបាទមានអារម្មណ៍វីដេអូនេះបន្ទាប់ពីលោកអគ្គនាយកបានបាញ់មកឲ្យខ្ញុំថ្មីថ្មីភ្លាមគឺវីដេអូនោះអត់ទាន់ផ្ទัวអត់ទាន់ល្បីទេបាទគាត់បាញ់តែខេសមួយមានដឹងថាក្មេងនៅកន្លែងណាកន្លែងណាអាយជួយរនេះផងនៅពេលហ្នឹងនឹកឃើញមិនខ្វាន់ថាវីដេអូនឹងដល់អត់ទាន់គេល្បីខ្សោយខ្សែលោកចាប់អារម្មណ៍តាមពិតទៅខ្ញុំឃើញវីដេអូហ្នឹងតាំងពីថ្ងៃទី8ប្រហែលជាថ្ងៃពហុសអីទៅខ្ញុំឃើញភ្លាមក៏ចាប់អារម្មណ៍ចូលចិត្តកូនក្មេងនេះមិនសំខាន់បាទទី1ខ្ញុំមានហេតុផលរបស់ខ្ញុំគឺទី1កូនតូចនេះហើយនឹងចៅខ្ញុំខាងនេះគឺមកដូចស្រីគ្នាក៏មានអារម្មណ៍ថាំងដូចចៅខ្ញុំណាស់អញ្ចឹងក៏ខ្ញុំpost នៅក្នុង Facebook ហ្នឹងថាសូមឲ្យមិត្តភ័ក្តិបងប្អូនហ្នឹងក៏ជួយរកខ្ញុំទោះបីជាឥឡូវហ្នឹងក៏ខ្ញុំដឹងថាមានបងប្អូនមានញាតិមិត្តអីដែលគេឧបត្ថម្ភច្រើនធ្វើឲ្យគាត់ទៅជាល្បីតែតាមពិតគឺខ្ញុំមានបំណងតាំងពីមុនគេមកមិនមែនថាមុនគេទេក៏ខ្ញុំដឹងថាមានអ្នកមុនឬក៏អ្នកក្រោយអីទេខ្ញុំមិនដឹងទេប៉ុន្តែគឺគ្រាន់តែឃើញភ្លាមគឺខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ជួយកូនក្មេងនេះណាទី1គាត់មានប្រវត្តិជីវិតប្រហែលខ្ញុំបាទនិយាយទៅវាអូលអង្គរដែរពីនឹកឃើញពីការលំបាករបស់ខ្លួនឯងណាបាទក៏ធ្លាប់កាន់កិច្ចនុំកាន់អីចឹងដែរចឹងបាទបាទនិយាយឡើងចាញ់អូដើមកបាទបាទទៀតដៃជូនលោកគេយកមួយបាទប្រិមិត្តឯកំពុងចូលមើលចិត្ត 1000 នាក់បាទហើយកំពុងចូលមើលបាទវីដេអូប្រហែលជាការ live របស់ខ្ញុំប្រហែលជាចូល10នាទីនេះបាទខ្ញុំពិតជាមានអារម្មណ៍រំភើបហើយជំនួសមុខឲ្យក្មេងៗមែនតើហើយអ្វីដែលពិសេសបាទគឺនៅខាងលើអត់តន់ប្រាប់អត់តន់ប្រាប់ទេគឺឡើងទៅលើឃើញខ្លួនឯងថាជារបស់អ្វីខ្លះ
bà hay nơi khăn ông bà xa khai xin ní cư miên ở vây để chăm tụi tôi phong bà tỏ tiết ai bây mất ngọt này chùi xe hay chùi tạm tán tụi tôi dọc bôn gà xo bì bà tỏ bì ở lúc kệ nhục hết trơn bà tụi tôi bán bôn đồng hạ thông thầy ní bà có xong chạy bôn tụi đó bây mất đại gặp bông tạm tán tụi xa nà tớ nhẹ mình tích nhẹ mình bà tỏ bì nếu mình bà chanh bia rắm thì mình rắm nó mạch đang khơi anh nhâm lo nè mình sbai จ้าจ้าบ่าอมกระทั่งนี้เตะก็จ้าจ้าคือมีนิสัยจมูกจ้าจ้าจ้าบ่าเปรมัดเอาปอกมาอ่อนบ่าลูกปูละอมลูกตาลูกยีบ่าบองปอบองใส่บ่ากำอ้อยบองปอบองต้องเนี่ยตันตึงรองจำยุขณะเป็นนี้ลูกเกิดยุขึ้นเชิญได้เชียเกิดยุสาเคซีก็โดยเชียเตะละเวงหนึ่งคอนโดจีจานได้กระโปรงใต้บันทึกติดนิดหนึ่งน้อมจมูกน้องปอบองต้องปีเนี่ยบ่าเตอร์คังเลอได้ กดริบจอมเชี่ยกดโดจุนกดโดนุเคสมุกกดดังได้ถ้ากดโดไอเต้บัดยมบอกได้ที่โกลมน้องยมได้กำช่วยตะควดนี่คือเจริญการตั้งใจบอกยมคือหนึ่งช่วยไม่นี่หล่อโหดพายจีอาช่วยเชิญเชียงเอาไว้ได้ยังคือเคยนี่บันเตยยมหนึ่งพี่ยมช่วยตามหลัดตะเพียบอกยมให้ยมหนึ่งจับตุกไม่นี่โดยเชีย ชาวขยมมันเนี่ยในตรงจำนวนชาวขยมทั้งอ๋อจังลูกกระเชิญลูกกระเชิญยมเลือดดำนังตรุ่งตรุ่งไปลูกกระเชิญนะมันทำในช่วยขมายนี่เต้คือเมียนการนังกึศกู้ช่วยตัดดอลเอาปงมาได้กอดประธานติดต่อหนึ่งลูกกระเชิญบานพิเศษสายมวยเคสมวยมีการจะต้องเป็นตัวนี้เต้ตมรุ่งนี่การช่วยบอกยมนี่คือยมสมช่วยกอดเจียได้มวยหิตา รวมหนึ่งเมียนดำน้ำหายสายจ้ะโอ้ยบ้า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 บ
thai tòm ỏi tiệt rồ hốt đó đầm nam bạn phlai nơ pê đai quọt chọp riên chọp mha vịa lai cứ đầm nam nưng chà bạn đầm bạn phọl hơ nơ pê đai quọt còn đai lâu cơ ñom kật tha quọt ayu chna ti 9 chăng quọt nơ ca 3 chnam tiệt chọp chna ti 12 chăng 4 chnam tiệt đai ba 4 chnam tiệt cứ đầm nam nưng chà đầm bạn phọl hay knong đầm nam 1 hecta ni yang hoi na co pdol phọl hơ quọt knong ma khae bạn chi 5 600 đai chăng quọt yo a nưng từ giờ tuần pi đầm nam nắng giờ từ bờ tò cá sực sà bọc quất đòi mình ba chạm mà thứ ấy khay khay nhom nắng đạn nơi chấm nơi nơi chấm cá nắng đạn ta chấm cá con lò ba con lò ba bảo tiền anh na bạn dương vô đây bạn này cứ sầm đông bơ quan tài trong ở công an ấy khay từ chỉ con lò mình nuôi lo nên bồi rót lò từ bên này ba ok ba chấm cá rồi hốt đo mà pon hay ta chăng ai ở đây chấm cá cốt mình men tầm 1 hecta mà pon hecta phần tai 1 hecta cốt cốt tại ao đo bong pro bong sợi miên tiếng đầm nắm miên tiếng phao phai nơi không nuốt tiệt bà chăng bà chăng mà chỉ bắt bọc quất cứ quất ai bọc quất luôn nơi lại na các bạn này cứ miên lôi nâng sự nghiệp chỉnh châm cao hồ nơi bọc quất cao sức sao bọc quất khỏi bị chọc cao sức sao hay có kết tha trong mưa thai đầm nắm rồi có ai hồ nơi chỉ bắt chia sau mang chôn thò mình đôi nhom ấy cứ ai chủ nợ bàn rồi mình tự bài bà chân bà ôi bà prey mất cặp bông tai bà mình ca ấp ấp sa to chùm muối nim mà hốt ra mà pon bay rồi nè cặp bông tai mới ca lại mà pon bay rồi nè cặp bông tai ấp ấp sa to chùm muối nung pon bà rít rít chùm muối nung pon hồi có xong thay nó con tật đòn lục khất chườn bà đại chia kết nhục sa khê si bà kết nhục bà condo nâng tiền là về chỉ trả tiền prey mất ấp mai ông pon ngọc ở lúc chân miền ấy chia miền ấy chia bắt thay đi tới chấm bùa rồi nếp bùa tít tít giống miền nâng surprise chấm muối nâng pon surprise chấm muối nâng prey mất tung ở kia nơi khang lơ chân ok nhóm có xôm chia ra cái này ở quân ta đón lục ở nhà đường chay nâng là lục mình chờ xôm lục chấm tiêu cái tệ vấn đề khi mình đăng thay nhóm bắt bán mưa video mình đăng thay lục bàn tay có miền cao dốc chân tục đã bị thân đặc nòm mà bỏ dương để bán chuối hay lục chấm tiêu thật cài hàng nôm và hào nôm pao hàng ấy chờ chờ cái này tung ở cái kết thả các bạn giờ chặt tục đã hay các bạn chuối comment comment đi hả gì sẽ cứ ở quần từ đó là lục
ំទាវហើយនឹងលោកអង្គញាដួងឆាយជាគាត់ជាមនុស្សដែលល្អបំផុតដែលយើងតែងតែឃើញនៅក្នុងសង្គម Facebook ឬក៏សង្គមទូទៅគឺគាត់បានជួយមនុស្សជាច្រើនណាស់តែខ្ញុំក៏សូមចូលរួមចំណែកនៅប្រភពតូចដើម្បីជួយកូនក្មេងនៃខ្ញុំស្រឡាញ់អញ្ចឹងការជួយរបស់ខ្ញុំគឺចេញពីចិត្តរបស់ខ្ញុំសុទ្ធហ្មងបាទខ្ញុំមិនចង់បានអីជីវិតរបស់ខ្ញុំបាទអរគុណច្រើនបាទប្រិមិត្តឪពុកម្ដាយបងប្អូនទាំងអស់គ្នាបាទទៅជួបជាមួយនឹងបងស្រីឥឡូវបងស្រីកំពុងតែរន្ធត់ខ្លាំងបាទឲ្យចេញពីអារម្មណ៍របស់គាត់បន្តិចប្រិមិត្តទាំងអស់គ្នាអើនិយាយចេញពីអារម្មណ៍បន្ទាប់ពីបានលឺអ្វីដែលល្អល្អមកកាន់